សូមអនុញ្ញាតគ្រប់ជំរាបសួរប្រិមត្តជាទីមេត្រីគៀតសវណ្ណឡាងអ៊ូលដើមកសម្រាប់ទឹកភ្នែកប្រាប់ពីមូលហេតុធ្វើឲ្យនាងបាក់ស្មាតខ្លាំងស្ងាត់ពីសិល្បៈជាង3ឆ្នាំប្រិមត្តអ្នកគាំទ្ររបស់តារាសម្ដែងស្រីគៀតសវណ្ណឡាងបានជ្រាបរួចមកហើយថាកញ្ញាជាតារាសម្ដែងស្រីឆក់បានប្រជាប្រិយភាពខ្លាំងតាមរយៈស្នាដៃពោពេញដោយទេពកោសល្យយ៉ាងប៉ិនប្រសប់ក្នុងតម្លែងជាតួឯកជាច្រើនឆ្នាំកន្លងមកយ៉ាងណាមិញមួយរយៈធំចុងក្រោយនេះគេសង្កេតឃើញថាកញ្ញាគឹតសវណ្ណឡាងហាក់ស្ងប់ស្ងាត់ពីវិស័យសិល្បៈដោយពុំបានឃើញវត្តមានរបស់នាងសម្ដែងរឿងនិងចូលរួមក្នុងកម្មវិធីទូរទស្សន៍ផ្សេងៗដោយពីមុននោះឡើយយ៉ាងណាមិញចុងឆ្នាំ2022កន្លងទៅនេះគឹតសវណ្ណឡាងក៏បានប្រកាសវិលចូលសិល្បៈពេញលេញវិញនិងនាងបានប្រកាសទទួលថតរឿងនិងថតកម្មវិធីវិញព្រមទាំងបានប្រាប់ពីមូលហេតុដែលនាងផ្អាកទទួលការងារសិល្បៈមួយរយៈដោយសារតែរវល់ការងារផ្ទាល់ខ្លួនក្រោយពីវិលចូលសិល្បៈពេញលេញវិញនិងកំពុងប្រមូលប្រជាប្រិយភាពឡើងវិញថ្មីៗនេះគៀតសវណ្ណឡាងបានចូលរួមកិច្ចសម្ភាសន៍ក្នុងកម្មវិធី Let's Chat Don't Cheat ដែលនាងបានរៀបរាប់ពីជីវិតសិល្បៈនិងគ្រួសាររបស់នាងជាច្រើនអ្វីដែលចាប់អារម្មណ៍ខ្លាំងក្នុងនោះគៀតសវណ្ណឡាងរៀបរាប់ទាំងទឹកភ្នែកឲ្យដឹងថាប៉ុន្មានឆ្នាំចុងក្រោយនេះស្របពេលដែលនាងស្ងាត់ពីសិល្បៈនោះគឺនាងប៉ះពាល់ផ្លូវចិត្តខ្លាំងចាប់តាំងពីលោកប៉ាជាទីស្រឡាញ់របស់នាងទទួលមរណភាពនឹងធ្វើឲ្យនាងបាក់ទឹកចិត្តខ្លាំងសឹងតែគ្មានកម្លាំងរស់មានអារម្មណ៍បាត់បង់អ្វីគ្រប់យ៉ាងប៉ុន្តែពេលនោះដែរនាងក៏ទទួលបានកម្លាំងចិត្តពីម៉ាក់បងប្អូននិងមិត្តភ័ក្តិធ្វើឲ្យនាងតស៊ូរឹងមាំឡើងវិញរហូតមកដល់ពេលនេះបាទលោកនាងកញ្ញានិងប្រិយមិត្តជាទីមេត្រីនេះគឺជាព័ត៌មានមួយដែលមានចំណងជើងថាគៀតសវណ្ណឡាងអ៊ូលដើមកសម្រាប់ទឹកភ្នែកប្រាប់ពីមូលហេតុធ្វើឲ្យនាងបាក់ស្បាតខ្លាំងស្ងាត់ពីសិល្បៈជាង3ឆ្នាំ